តើក្មួយឈ្មោះអីចិនចិនអាយុ12អូហូបទីក្មួយញ៉ាំចុះក្មួយដឹងថាពូជានរណាទេគ្រូសានចិនចំនួនទី8គេហៅពូលីលីកូនប្រស្ថាបនិកសកលជឿជិញរៀនចប់ផ្នែករូបគីមីពីសកលជឿជិញឆ្នាំ1924 4ឆ្នាំក្រោយទៅរៀននៅអាមេរិកបានអនុបណ្ឌិតគណិតពី MIT មកចិនវិញឆ្នាំ1937ធ្វើនាយករងសកលជឿជិញមករៀនគណិតនឹងក៏លោកហ្វ្រាន់មករៀនអាចដែរបាទ